្រសួងការបរទេសកម្ពុជាលោកលិខិតឆ្លងដែនការទូតរបស់អតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិ56រូបក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការកម្ពុជាបានសម្រេចលុបលិខិតឆ្លងដែនការទូតរបស់អតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិចំនួន56រូបបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយហើយតំណាងរាស្ត្រទាំង56រូបនេះត្រូវបានលុបឈ្មោះចេញពីបញ្ជីឈ្មោះជាអ្នកតំណាងរាស្ត្រផងដែរក្រសួងការបរទេសបានសម្រេចលុបលិខិតឆ្លងដែនការទូតរបស់អតីតតំណាងរាស្ត្រនេះតាំងពីថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2017កន្លងទៅម្លេះតែលិខិតនេះទើបតែទទួលបាននៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2017នេះព្រះមន្តអ្នកស្ដាប់ជាទីគោរពសូមអាននៅឈ្មោះរបស់អតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដែលត្រូវលុបលិខិតឆ្លងដែននឹងទឹកដីការទូតនៅក្នុងកម្មវិធីព័ត៌មាន Fresh News ឬគេហទំព័រព័ត៌មាន Fresh News ឧបត្ថម្ភធំដោយ website កំសាន្ត188asia.com G Park រសជាតិនៃធម្មពល Sea Home Technology នៃឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ